េសភាពតាមដងផ្លូវផ្លូវត្រាំងត្រឡប់ទៅប៉ារីសស្អាតមែនទែនជីកាត់ភ្នំកាត់វាលស្រែវាចំការស្មៅអីហ្នឹងផ្លូវទៀតលើកន្លែងខ្លះវាឆ្ងាយ